ខានហាត់ប្រាណ3អាទិត្យដល់2អាទិត្យទៅជាងហើយហាត់តែលើប្រាណសិលីនឹងណាគេដឹងហើយអធិយាទៀតហ្នឹងថ្ងៃហ្នឹងបាយបាយមួយរយៈសិនណាជាងថ្ងៃហ្នឹងយើងទៅណាកាចាយើងទៅណាតាទៅលបឯងពូមានអារម្មណ៍ថាឯងបត់កៅបានស្អាតពូស្រឡាញ់កាងារហើយអរគុណកានិកាបបកញ្ញាមាត់រងថ្ងៃផត់ផត់លយទៀតអូសក់ការពិតទៅលយរដនឹងគឺយ៉ាងទេអូយយ៉ាងនេះគឺសួរតពូបងប្រកាសធាគេកាត់អលុយមែនថាមិនមែនទេតិចនិចមកសក់ហ្នឹងមើលបុយយើងមកចាំទៅប៉ណ្ណោះចាមានបានហូបសុបអីហូបងាញ់អត់ស្ងាត់លេងមិនលេខ1មកហ៎អរគុណមួយទៀតអរគុណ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 ទៅម៉េចបើតែសុំជើងសិនណាបើយើអូអូអីសុំជើងចឹងហ៎អានេះដូចបងអូននេះបងអធិវ៉ៃអូឡាតោះលីតាមកWhat be bang? Ayo, ayo tu sam. Papa. Bak lah ni. Tok. Papa. Bat ban ni, bat ban ni ka mai ni. Cek. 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 Chol mok. ទៅណាមិនអីកូនកុំមកចាំដល់ហ្នឹងមកធ្វើការកុំធ្វើអីចូលចាំណាគេខ្ញុំមកបើលេងហ៎អូទៅទីកុំសក់ធ្វើបាបអត់មានអាធ្វើបាបទេអូខេអរគុណយឺនល្អប៉ុន្តែមានតែទិញញៀវបានតែទៅឆ្ងាយដល់ហើយអត់ដែរទេអរគុណThank you.
ដល់ហើយផៅមួយអូនបងផៅមួយទៀតវ៉ូលោយមើលណាលោកអូប្រជាប្រជាចាបើយ៉ាងណាមិញវាលោយចង់បានអានឹងប្រើមួយដែរក៏មិនខ្វៃអានឹងអាចច្បាស់ជាងធម្មតាទេstability it I want to read more about this maybe I want one of this ចានឹងវាគួរតែអូតូឲ្យក៏មិនវាដាក់មកវាឆាំងណាគួរប៉ុន្តែវាលយផ្លែចឹង I just នេះលយហ៎ធម្មតាពូអត់មិនក្បាលឡើងលយហ៎ចាំអាពូឆ្នោតពូអានេះមកវិញណាបានគេតែមិនអានឹងថតច្បាស់ច
ច្បាស់ជាងហ្វូននេះច្បាស់ជាងទូរស័ព្ទវ៉ាវមួយបានតែខ្ញុំទៅយូរហើយបងឯងហៅហៅហៅវ៉ាវឲ្យចាំទៅមិនត្រឡប់វាបានចាគេនិយាយចាវីដេអូអត់អាចនេះខ្ញុំមិនបានវាដែរវីដេអូគួរតែបានគួរតែបានអត់ទេអត់បានទេអូអូនេះចុចវីដេអូវាវាចេញអាបៀបឲ្យណាវាខាន់តែខ្មោខ្មៅឲ្យមែនណាវ៉ឡូយសុខមិនដែរចាប់អារម្មណ៍ YouTube ហ៎អូធម្មតាទេព្រះអង្គម្ចាស់ថ្មប្រើបានយូរហ៎យូរវ៉ាវអូមើលមកស្អាតអូន I'm liking it Hello យាយាសុខសប្បាយយាយាស្អាតជាងមុនមែនតាឮថាតាំងពីស្រឡាញ់ឥឡូវពីមកដូចធ្វើខ្លួនខ្លួនឯងយាយាcode line ấy đúng năm tin chi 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 sven x rồi tới mã sony à năng ấy cái này à chỉ đợi chỉ đi năng đai mã sony chbat phê chạy cái top block chẳng à đi chẳng khó này trong sắp hấp trong vô rồi đó chế tăng mà bị nào hồi tăng mà bị nào bơ kia bơ kia kịp bẻ ấy bơ kia chứ không ok rồi dương dương tụ bổ dương sắc năng sân tới bơ sân giờ bị tiểu bán chủ có phụ vui chính ổng rồi bắt dương mà អត់ប្រើឈ្មោះគេដែរអីយ៉ាងដាំយ៉ាងដាំមែនប្រូកាមេរ៉ាសុខស្អាតទេនិយាយចង់ម៉េចមែនកាមេរ៉ាស្អាតទេទៅជុំតែបានថតតែចឹងក៏វាស្អាតជាងទូរស័ព្ទអានឹងចេញយូរហើយដល់កាមេរ៉ាចេញមកថ្មីថ្មីលើហ្នឹងហ៎ទៅហើយណាម៉ូតូមែនតូ3អ្ហ៎អែមអើយអឺសុខសប្បាយហងអឺអឺអត់ដឹងថាម៉េចទេអាវ៉ែអឺអឺអឺដេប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 ល្អហ៎វ៉ាវញ៉ាស្អាតពុកគេគេមកដល់ឡានណានេះហាងលេខ1នៅស្រុកហ្នឹងណាអូឡូយ Hello ដល់ពេលនេះជីវិតបងប្អូនខ្មែងចុកមេញមែនតាមេញជាងគេទាំងអស់នេះសេចចាស់ណែសេចចាស់ណែសេចចាស់សេចចាស់នេះហោះគាត់ទៅចាស់មេញគាត់ប្រូនោះដល់អត់មានអីការពិត2256karamate ramakara jikara patetene ni mon jo chot ne te kom mom ke nyai ngak ma dai kom mom mai mom kra mai chum ya te mot về con vậy.
សក់មកសាឆោទៀតទៀតចេះឲ្យប៉ាសុខសប្បាយនៅណាតាមមកឈៀងហើយអញ្ចឹងពេលជាគាត់ដឹងយើងមកដែរគាត់ទៅដូចលូចមែនទីជូនVâng. Vâng. Mấy, đó mấy.យល់អត់ហ៊ានយល់តាមក្បាច់តាមដងនេះម្ដងមិនអាមួយចាញ់វាបើយ៉ាងណា